នាយករដ្ឋមន្ត្រីកម្ពុជាថៃបានលើកពីបញ្ហាបកច្រកព្រំដែនប្រាសាទព្រះវិហារក្នុងការចាប់ខ្លួនសកម្មជនបាក់ប្រឆាំងទេ នំពេញក្នុងជំនួបទ្វេភាគីនៅទីក្រុងបាងកកនាថ្ងៃទី7ខែកុម្ភៈឆ្នាំ2024នាយករដ្ឋមន្ត្រីកម្ពុជានិងថៃបានបានលើកឡើងពីបញ្ហាបោកច្រកព្រំដែនប្រាសាទព្រះវិហារដែលភាគីទាំងពីរបានកាត់ជំនលោះរហូតដល់ផ្ទុះអាវុធដាក់គ្នាចាប់តាំងពីខែកក្ដាឆ្នាំ2008ហើយបានបិទច្រកព្រំដែននោះមកដល់ពេលនេះ នេះបើតាមលោកសងហ្វ្រងសាតានរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីបានថ្លែងក្នុងសន្និសីទកាសែតបន្ទាប់ពីចុះពីយន្តហោះអមដំណើរសម្តេចនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតមកដល់អាកាសយានដ្ឋានអន្តរជាតិភ្នំពេញនាយកថ្ងៃទី7ខែកុម្ភៈឆ្នាំ2024នេះលោកសងហ្វ្រងសាតានបានឆ្លើយនិងសន្នួររបស់អ្នកកាសែតយ៉ាងដូចនេះថា ជាការពិតនៅមុនដំណើរទស្សនកិច្ចរបស់សម្ដេចធិបតីនាយករដ្ឋមន្ត្រីទៅកាន់ប្រទេសថៃមានការលើកឡើងតាមសារព័ត៌មានដែលជាការលើកឡើងពីព្រឹទ្ធសមាជិកនិងអ្នកដឹកនាំរេសថៃមួយចំនួនដែលចងឃើញនាយករដ្ឋមន្ត្រីថៃឯកឧត្តមសឺថាថាវីស៊ីនលើកមកពិភាក្សាជាមួយសម្ដេចធិបតីនៅលក្ងាច អ្នកការបើកច្រកព្រំដែនប្រាសាទរាវិហារប៉ុន្តែនៅថ្ងៃនេះនៅបាងកកការពិតជាក់ស្ដែងគឺខាងគៀកទីថៃមិនបានលើកមកពិភាក្សាទេបាទចំណែកករណីថៃបានចាប់សកម្មជនបាក់ប្រឆាំងកម្ពុជាប៉ុន្មានអ្នកដែលបានរត់ទៅជ្រកកោននៅប្រទេសថៃនៅព ան ម៉ានថ្ងៃមុនដំណើរទស្សនកិច្ចរបស់សម្ដេចធិបតីនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតក៏ត្រូវបានលោកសងហ្វ្រង់សើតាន់បានដកដង្ហើមធំមុននឹងឆ្លើយតបនិងសំណួរអ្នកកាសែតថា តាមពឹកតើអើទាំងភៀកគីថៃនិងទាំងភៀកកម្ពុជាមិនបានលើកឡើងនៅអវ័យដែលលោកសរាយបាននិយាយនោះទេថៃចាប់ខ្លួនសកម្មជន់បាក់ប្រជាឆាងកម្ពុជាដែលកំពុងជ្រោកកោននៅថៃខ្ញុំដឹងមានពលរដ្ឋមីនអីចឹងមែនទន្ទាមានការលើកឡើងមួយឲ្យទាំងអស់គ្នាច្បាស់ជាបានដឹងហើយ តាមរយៈសំណិស្សិតសាពរមានរួមគ្នារវាងសម្ដេចធិបតីនិងនាយករដ្ឋមន្ត្រីថៃនោះគឺការលើកឡើងទាំងខាងថៃក៏ដោយខាងកម្ពុជាការលើកឡើងយ៉ាងអឡារិតក្រៃលែងថាថៃមិនអនុញ្ញាតឲ្យបុគ្គលម្នាក់ឬក៏បុគ្គលមួយក្រុមប្រើប្រាស់ទឹកដីថៃដើម្បីបងកកសកម្មភាពប្រឆាំងនឹងកម្ពុជាទេដូចនេះកម្ពុជាបានប្រកាសជាអឡារិតនិងជាផ្លូវការនៅចំពោះមុខអ្នកសារពរមានថៃថាកម្ពុជាក៏មិនអនុញ្ញាតឲ្យមានបុគ្គលណាម្នាក់ឬក្រុមបុគ្គល ná prâp prâh tək dâi kâmpŭchéa dâmbây bângkô sâkâmpheap so rŏchâng nung thai dae